សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីរិតសប្តាហ៍នេះខ្ញុំលើកយកសិភើដ៏ល្អមួយក្បាលមកធ្វើការសង្ខេបជូនអ្នកទាំងអស់គ្នាដែលមានចំណងជើងថាការសម្រេចចិត្តប្រកបដោយប្រសិទ្ធភាពវិធីសាស្ត្រសម្រេចចិត្តឲ្យបានត្រឹមត្រូវពេលដែលអ្នកស្ថិតនៅក្នុងស្ថានភាពមិនប្រកបប្រជានិងសម្ពាធមនុស្សភាគច្រើនសុទ្ធតែដឹងថាការសម្រេចចិត្តប្រកបដោយប្រសិទ្ធភាពខ្ពស់គឺជាដង្ហើមជីពចរនៃការគ្រប់គ្រងមនុស្សរាល់គ្នាសុទ្ធតែបានដឹងថាយើងរស់នៅក្នុងពិភពលោកមួយដែលមានការប្រែប្រួលនិងមានល្បឿនលឿនល្បឿននឹងការប្រែប្រួលដ៏ឆាប់រហ័សទាំងនេះបានផ្ដល់ផលប្រយោជន៍យ៉ាងច្រើនសម្រាប់យើងរាល់គ្នាពីព្រោះថាវាកាន់តែផ្ដល់ភាពងាយស្រួលក៏ដូចជាល្បឿនក្នុងការសម្រេចកិច្ចការងារផ្សេងៗបានរហ័សជាងបុព្វបុរសរបស់យើងដែលបានរស់រៀនរាប់សតវត្សមុនយើងនៅទីនេះដូចគ្នាប៉ុន្តែទោះជាយ៉ាងនេះក្តីយើងបានដឹងយ៉ាងច្បាស់ថារាល់គុណសម្បត្តិតែងតែនាំមកជាមួយនូវគុណវិបត្តិបើយើងសង្កេតពិនិត្យឲ្យបានដិតដល់យើងនឹងមើលឃើញថាធម្មជាតិនៃពិភពលោករបស់យើងទាមទារឲ្យយើងមានការសម្រេចចិត្តឲ្យបានឆាប់រហ័សតាមដែលអាចធ្វើទៅបានដើម្បីឆ្លើយតបទៅនឹងដំណើរប្រែប្រួលដ៏ឆាប់រហ័សនេះហើយដោយសារតែយើងមិនមានអំណាចក្នុងការបន្ធូរបន្ថយនៅលើនៃនិន្នាការអាជីវកម្មនេះហើយបានជាមានសំណួរជាច្រើនត្រូវបានចោទសួរឡើងថាតែយើងអាចគ្រប់គ្រងល្បឿនក៏ដូចជាភាពប្រែប្រួលហើយអាចធ្វើការសម្រេចចិត្តបានល្អបំផុតដោយរបៀបណានៅក្នុងយុគសម័យបច្ចេកវិទ្យាមួយនេះជាមួយនឹងសំណួរជាច្រើនបែបនេះហើយបានជាសិភើមួយក្បាលនេះចាប់បដិសន្ធិឡើងនៅក្នុងសិភើនេះអ្នកនឹងរកឃើញវិធីសាស្ត្រក៏ដូចជាបច្ចេកទេសល្អល្អដើម្បីជួយអ្នកឲ្យធ្វើការសម្រេចចិត្តបានត្រឹមត្រូវសមស្របទៅនឹងពេលវេលាដែលអ្នកមានអ្នកទាំងអស់គ្នាប្រហែលជាធ្លាប់បានឮវិធីសាស្ត្របំផុសគំនិតមួយដែលគេហៅថា brainstorming មិនខាននោះឡើយហើយវិធីសាស្ត្រនេះគឺជាវិធីសាស្ត្រធ្វើសេចក្តីសម្រេចចិត្តដែលមានវ័យចំណាស់ជាងគេនិងមានការប្រើប្រាស់ច្រើនបំផុតមូលដ្ឋានគ្រឹះនៃបច្ចេកទេសនេះគឺមានឥទ្ធិពលខ្លាំងប៉ុន្តែហាក់ដូចជាមិនបានផ្ដល់លទ្ធផលទៅតាមការរំពឹងទុកនៅក្នុងការអនុវត្តជាក់ស្ដែងនោះទេមិនបានផ្ដល់ផលទៅតាមការរំពឹងទុកក៏ដោយសារតែមានលក្ខខណ្ឌជាច្រើនមិនត្រូវបានបំពេញឲ្យបានត្រឹមត្រូវជាបន្តទៅទៀតនេះខ្ញុំនឹងលើកយកនៅវិធីសាស្ត្រទី1ដែលជាវិធីសាស្ត្រក្នុងការសម្រេចចិត្តដ៏មានប្រសិទ្ធភាពមុនពេលធ្វើការស្ដាប់សិភើនេះខ្ញុំបានសូមផ្ដល់ជាយោបល់ថាអ្នកគួរមានប៊ិចនិងក្រដាស់នៅក្បែរខ្លួនដើម្បីធ្វើការកត់ត្រានៅគោលគំនិតសំខាន់ៗពីព្រោះថានៅក្នុងសិភើមួយក្បាលនេះគឺពោពេញដោយព័ត៌មានគំនិតនិងវិធីសាស្ត្រលម្អិតជាច្រើនដែលអ្នកនឹងមិនអាចចាំអស់ដោយគ្រាន់តែប្រើវិធីសាស្ត្រស្ដាប់នោះឡើយវិធីសាស្ត្រទី1ការបំផុសគំនិតបើយើងធ្វើការពិនិត្យមើលទៅលើការអនុវត្តវិធីសាស្ត្រនេះដោយស្ថាប័នជាច្រើននោះយើងនឹងរកឃើញថាពួកគេបានប្រើប្រាស់បច្ចេកទេសនេះដើម្បីធ្វើការសម្រេចចិត្តតាមរយៈការធ្វើវាឡើងជាក្រុមនេះហើយគឺជាហេតុផលចម្បងមួយដែលវាមិនដំណើរការបានល្អនោះតាមពិតទៅវាអាចនឹងល្អប្រសើរជាងប្រសិនបើអ្នកប្រាប់សមាជិកក្រុមទាំងអស់ឲ្យអនុវត្តវិធីសាស្ត្របំផុសគំនិតនេះរៀងៗខ្លួនសិនបន្ទាប់មកចូលបង្ហាញតែគំនិតដែលល្អៗទាំងអស់របស់ពួកគេសម្រាប់ការពិភាក្សាជាក្រុមវិញទើបជាការប្រសើរជាង